មុននឹងទស្សនាវីដេអូសូមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel កូនខ្មែរតិចបាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel កូនខ្មែរតិចបាទសុខសប្បាយទេបាទគឺថ្ងៃនេះខ្ញុំមានវីដេអូចង់បង្ហាញបងប្អូនតែជាវីដេអូធម្មតាទេគឺសម្រាប់បងប្អូនដែលគាត់និយមចូលចិត្តប្រើជាមួយនឹង shortcut keyword shortcut keyword ដែលគាត់ប្រើលើ computer អញ្ចឹងយើងនឹងបង្ហាញ shortcut មួយចំនួនដែលខ្ញុំធ្លាប់ប្រើដល់បងប្អូនទាំងអស់គ្នាហើយ shortcut ហ្នឹងគឺដូចជាយើងចាក់វីដេអូលើ YouTube អីអញ្ចឹងណាហើយយើងអត់មាន mouse អត់មានអីសម្រាប់ចុចវាពិបាកចុចអីអញ្ចឹងណាយើងអាចប្រើជាមួយនឹង shortcut បានអញ្ចឹងយើងឧទាហរណ៍ថាយើងចុចចាក់វីដេអូ play មួយជាវីដេអូរបស់សុកធី침대에서 장을 보는 font size កំាប់អូខេអញ្ចឹងឧទាហរណ៍ថាបងប្អូនចាក់ play វីដេអូបែបនេះអញ្ចឹងយើងអត់មាន mouse សម្រាប់ចុចចុះចុចឡើងវាពិបាកចុចអញ្ចឹងបើឧទាហរណ៍ថាបងប្អូនចង់ធ្វើការចុចសារវា10 second ឧទាហរណ៍ថាវីដេអូនឹងយើងធុញអញ្ចឹងណាយើងចង់សារទៅមុខគឺយើងចុចអក្សរ L សារទៅមុខ10 second យើងចុចអក្សរ L បើយើងអត់ចង់សារច្រើនបើយើងចង់ចុច L ឲ្យជាប់វារត់ទៅមុខតែម្ដងអញ្ចឹងអាហ្នឹងសម្រាប់បងប្អូនចង់សារហើយយើងអត់ចង់សារវាចុចអញ្ចេះវាច្រើនណាវាដាច់ច្រើនអញ្ចឹងបងប្អូនអាចចុចអក្សរ L ដើម្បីសារ10 second ហើយបន្តមកទៀតបើយើងចង់សារថយក្រោយយើងចុចអក្សរ J គឺចំនួន10 second ថយក្រោយហើយបន្តមកទៀតបងប្អូនចង់ full screen បងប្អូនចុចអក្សរ F មិនមែន L 5ទេចុចអក្សរ F វានឹង full screen បន្ទាប់ពីយើងចង់ឲ្យវាscreen នឹងធម្មតាវាយើងចុច F វិញហើយបើសិនជាយើងចង់ឲ្យវាមាន subtitle ទៅវីដេអូបរទេសអីយើងចុចអក្សរ C តែដោយសារវីដេអូនេះអត់មាន subtitle យើងអត់ចេញទេហើយបើយើងចង់បើកសលេងគឺយើងចុចសញ្ញាព្រួយ up លើ up down គេហៅថា up key down អីចឹងណាអា key សញ្ញាព្រួយយើងលើខំហ្នឹងយើងចុចសញ្ញាទៅលើបើកសលេងអញ្ចឹងខ្ញុំបើកកន្លែងនេះវិញទីរខ្ញុំបិទពាក់កណ្ដាល play ហើយខ្ញុំចុចសញ្ញាព្រួយទៅលើអញ្ចឹងវានឹងបើកសលេងកប់ហើយតែសលេងកុំព្យូទ័រខ្ញុំអានេះខ្ញុំបិទអស់ដោយសារខ្លាចវាមានកន្លែងរំខានអញ្ចឹងគឺបិទសលេងយើងចុចបងប្អូនពេលខ្លះបងប្អូនបើបងប្អូនយកមកចុចនៅលើផ្ទាំងខាងនេះអញ្ចេះផ្ទាំងសខាងនេះយើងចុចសញ្ញាព្រួយចុះក្រោមគឺវាវីដេអូយើងវានឹងឡើងទៅលើយើងចុចទៅក្រោមរហូតហើយបើយើងចុចសញ្ញាព្រួយទៅលើវានឹងធ្លាក់ចុះមកវិញបើសិនជាបងប្អូនចង់ឲ្យសារវីដេអូបើសលេងវីដេអូបងប្អូនអាចយកមកដាក់លើវីដេអូហើយយើងចុចមកប៉ោះហើយយើងចុចសលេងណាយើងចុច up down មកវានឹងបិទសលេងហើយយើងចុចសញ្ញាព្រួយទៅលើវានឹងបើកសលេងពេញវិញហើយបើបងប្អូនចង់សារទៅមុខទៀតយើងអាចចុចអា key ទៅមុខនេះយើងចង់សារវា5 second អានេះយើងសារ5 second យើងចុចអាសញ្ញាព្រួយនេះទៅមុខខាងស្ដាំមក5 second បើយើងចង់10 second ចុចអក្សរ L បើយើងចុចអញ្ចឹងបើយើងចង់សារថយក្រោយ5 second ចុចសញ្ញាព្រួយមកឆ្វេងអូខេនេះយើងចង់សារខ្លីៗហើយយើងចង់ចុចសារច្រើនចុចឲ្យយូរទៅវាតោះអូខេអញ្ចឹងនៅចំណុចមួយទៀតដែលយើងដឹង shortcut បាទបើសិនជាបងប្អូនចង់បិទសលេងវាតែម្ដងគឺយើងចុចអក្សរ M ចង់បើកវាវិញចុចអក្សរ M វិញ M បិទ M បើកគឺងាយស្រួលទេបើយើងចេះ shortcut អញ្ចឹងអូខេបើយើងចង់តែរ៉ាវីដេអូយើង play គឺយើងគឺចុចអក្សរ K គឺវានឹង stop អូខេចុចអក្សរ K វានឹង stop ចុច K វានឹង stop ហើយបើយើងចង់បើកវិញយើងចុច K វិញបើយើងចង់មើលវីដេអូបន្តយើងចុចអក្សរ N គឺយើងចុច Shift ហើយ N វានឹង load ទៅវីដេអូផ្សេងទៀតបាទអូខេអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំចង់បង្ហាញតែ shortcut ប៉ុណ្ណឹងទេហើយសង្ឃឹមថាវ
វានឹងជួយបងប្អូនបានខ្លះសម្រាប់បងប្អូនខ្ជិលចុចខ្ជិលអីអញ្ចឹងគឺយើងអាចប្រើ shortcut នឹងបានអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណឹងហើយសូមបងប្អូនជួយចុច subscribe ផងហើយនឹងចុច like មួយផងបាទហើយសូមអរគុណបាយបាយសំណាងល្អគ្រប់គ្នា